យីត្រឹមជាងមួយខែសោះករណីលួចឆក់ប្លន់កើតឡើងជាបន្តបន្ទាប់ខណៈលោកមនវុធីអធិការខណ្ឌពោធិ៍សែនជ័យមិនទាន់មានសមត្ថភាពបង្ក្រាបសូម្បីតែមួយករណីបើយើងសង្កេតមើលត្រឹមរយៈពេលជាងមួយខែប៉ុណ្ណោះករណីលួចឆក់ប្លន់បានកើតមានឡើងជាបន្តបន្ទាប់នៅក្នុងទឹកដីខណ្ឌពោធិ៍សែនជ័យខណៈលោកមនវុធីអធិការខណ្ឌពោធិ៍សែនជ័យមិនទាន់មានសមត្ថភាពបង្ក្រាបសូម្បីតែមួយករណីផងនោះនៅព្រឹកថ្ងៃទី19ខែមីនាឆ្នាំ2021នេះបរិសម្នាក់ដោយសូមមិនបញ្ចេញអត្តសញ្ញាណត្រូវបានជន់សង្ស័យប្លន់យកម៉ូតូបានសម្រេចទាំងព្រឹកហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង7ព្រឹកស្ថិតនៅស្រះក្បែរទឹកអគិសនីភូមិទួលពងរសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតាមប្រពន្ធព័ត៌មានពីជនរងគ្រោះបានឲ្យដឹងថាមុនពេលកើតហេតុរូបគាត់បានជិះម៉ូតូមួយគ្រឿងម៉ាកស្មាស់ V ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1 BI0383 ដើម្បីទៅមើលមីងខណៈទៅដល់ចំណុចកើតហេតុមិនទាន់បានទៅមើលមីងផងស្រាប់តែលេចមុខជន់សង្ស័យម្នាក់ប្រដាប់ដោយកូនកំបិតមុខស្រួចមកភ្ជង់ពីក្រោយគម្រាមប្លន់យកម៉ូតូតែម្ដងភ្លាមនោះជនរងគ្រោះព្យាយាមស្រែកឲ្យគេជួយដែរតែដោយសារនៅទីនោះគ្មានមនុស្សនិងជាតំបន់ស្ងាត់ផងទើបជនសង្ស័យងាយធ្វើសកម្មភាពនិងជិះចេញដោយសុវត្ថិភាពដោយមិនរំខានដល់សមត្ថកិច្ចក្រោយពីកើតហេតុជនរងគ្រោះបានត្រឹមទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលចំចៅទី1ដើម្បីសុំការអន្តរាគមន៍ពីសមត្ថកិច្ចស្វែងរកម៉ូតូនិងចាប់យកជនសង្ស័យមកដាក់ទោសតាមច្បាប់សូមបញ្ជាក់ថាកាលពីវេលាម៉ោង 1:30 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី8ខែមីនាឆ្នាំ2021នៅចំណុចមុខខ្លោងទ្វារវត្តកំពែងក្នុងសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញត្រូវបានក្រុមជនសង្ស័យធ្វើសកម្មភាពវាយប្លន់យកទូរស័ព្ទដៃមួយគ្រឿងម៉ាក iPhone X Max ពីបារោះម្នាក់ឈ្មោះសរុនស្លារីភេទប្រុសអាយុ32ឆ្នាំមុខរបរជាងជួសជុលទូរស័ព្ទបានសម្រេចផងដែរម្យ៉ាងវិញទៀតកាលពីវេលាម៉ោង10យប់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2021កន្លងទៅនៅចំណុចមុខហាងស៊ុបយីហោរដ្ឋីត្រពាំងថ្លឹងការ៉េ9នៅខាងកើតស្តុបទួលពងរប្រមាណជាង100ម៉ែត្រក្នុងទឹកដីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនារី2នាក់បានស្លន់ស្លោព្រោះបាត់ម៉ូតូទំនើបមួយគ្រឿងម៉ាក Honda Scorpio សេរីឆ្នាំ2021ពណ៌សមិនបញ្ជាក់ពីស្លាកលេខដោយឡែកកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2021នៅវេលាម៉ោង 9:35 នាទីយប់ក្មេងប្រុសអាយុ13ឆ្នាំម្នាក់ត្រូវបានក្រុមចោរឆក់យកទូរស័ព្ទដៃម៉ាក Oppo បានសម្រេចតែបន្សល់ទុកម៉ូតូមួយគ្រឿង C125 នៅតាមបណ្ដោយផ្លូវបេតុងភូមិទួលពងរសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញគួររំលឹកផងដែរថាកាលពីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី5ខែកុម្ភៈឆ្នាំ2021នៅចំណុចផ្ទះសំណាក់យីហោហេងហេងផ្លូវបេតុងភូមិទួលពងរសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក៏មានករណីចោរលួចរថយន្តម៉ាកលេខ C OX300 ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2K2618 ជាកម្មសិទ្ធិរបស់ឈ្មោះនៅជាតិភេទប្រុសអាយុ31ឆ្នាំមុខរបរទិញលក់រថយន្តទៅបាត់ដោយសុវត្ថិភាពផងដែរសូមបញ្ជាក់ផងដែរថាករណីចោរឆក់លួចប្លន់ដែលកើតឡើងជាបន្តបន្ទាប់ត្រឹមរយៈពេលជាង1ខែប៉ុណ្ណោះតែលោកមនវុធីអធិការនៃអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យមិនទាន់មានសមត្ថភាពបង្ក្រាបសូម្បីតែមួយករណីផងនោះសហការឧបត្ថម្ភដោយបរិយាមហាជនសួស្តីទិញដីឡូក្នុងក្រុងចិត្តផ្សារទូពងរ1ឡូថែមដីចំការកំពង់ស្ពឺ2ឡូទិញផ្ទះល្វែងឬផ្ទះវីឡាបញ្ចុះតម្លៃពិសេសនិងថែមដីចំការ2ឡូសាសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ088ការ៉េ2 774 012 31 45 46
យើងខ្ញុំមានរថយន្តបូមបេតុងសម្រាប់ជួលនិងផ្គត់ផ្គង់បេតុងលីស្រាញ់ទំនាក់ទំនងលេខទូរស័ព្ទ0935353 0905353168អូតូខាមានទទួលទិញលក់រថយន្តគ្រប់ប្រភេទសូមទំនាក់ទំនងលេខទូរស័ព្ទ012974162016639977ទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈលេខទូរស័ព្ទ0963389997 0977